គឺមកតាមដំណំអំពីជីវិតរបស់អេសរ៉ាជុនដែល៣គឺលោកកូនចម្រើនគ្រប់គ្រាបានស្គាល់ហើយលោកកូនចម្រើនគឺជាបរស់ខាងមួយរូបនៅក្នុងចំណោមអភិបាលខេត្តចំនួនក្រៅហើយលោកគឺជាមនុស្សដែលគេចាត់ទុកថាមានស្នាដៃខ្លាំងបន្ទាប់អំពីលោកជាអភិបាលនៅក្នុងខណ្ឌមួយក្នុងរាជធានីភ្នំពេញ ក្រៅមកលោកក៏បានធ្វើជាអភិបាលខេត្តកំពង់ចាមហើយបន្ទាប់អភិបាលខេត្តកំពង់ចាមលោកក៏ទៅកាន់នៅខេត្តខ្លាំងខ្លាំងមួយទៀតគឺខេត្តព្រះសីនុហើយឥឡូវនេះគឺថ្មីថ្មីចុងក្រោយលោកបានមកកាន់នៅក្នុងខេត្តកណ្ដាល subset ដែលជាខេត្តមួយដែលខ្លាំងខ្លាំងយើងធ្លាប់បានដឹងហើយថាខេត្តកំពង់ចាមគឺជាខេត្តមួយដែលធំជាងគេហើយអភិបាលខេត្ត ពីមុនមកមកក៏សុទ្ធតែជាអ្នកខ្លាំងដែរហើយក្រោយមកខេត្តព្រះសេរនុគដែលយើងបានដឹងហើយថាជាខេត្តមួយដែលសម្បូរទៅដោយជនជាតិចិនហើយសម្បូរតែកលែងអ្នកលេងដែលជាជនបរទេសហើយការបង្ក្រាបការដែងគ្រប់ក្រងសន្តិសុខនៅក្នុងខេត្តនេះក៏មិនមែនជារឿងធម្មតាដែរទាល់តែមនុស្សនឹងខ្លាំងហើយមកដល់ខេត្តកដាលនេះក៏ជា ខេតមួយធំដែលព័ទ្ធជុំវិញរាជធានីភ្នំពេញហើយក៏ត្រូវរកមនុស្សដែលខ្លាំងហើយជាខេតមួយដែលមានទីលំនៅរបស់អសេរ័យជនធ្នាក់និកណោមកម្ពុជាហើយក្នុងនោះដូចជាមានលំនៅឋានរបស់សម្តេចតេជោមានលំនៅឋានឬក៏ទីតាំងនៃអឺនយោបាយរដ្ឋមន្ត្រីអីជាដើម set តែជាទីតាំងសំខាន់សំខាន់នៃមូលដ្ឋានអឺផ្សេងផ្សេងទៀតនៅក្នុងខេត trong tu teang prateh kampuchea jeung nih ke man ban dang tha ta kuoch chamraen lok ke chi manuh mok pi na hay ka pat teu bo yong teu tam code samnat robos kwot ke hau kwot hasaniam tha p5 hay p5 nih nea na chi neak dai dak hay kwot hay hay da vay ban chi kwot aich prul choul ban nou knong tua niti samkhan samkhan hay lok chi manuh dai mok pi na ការផ្ទើទៅគេបានដឹងថាគាត់ក៏ជាមានជីវភាពនៅក្នុងគ្រួសារក្រីក្រមួយដែរដែលពីមុនឡើងគឺគាត់គឺជាក្មេងនៅក្នុងសម័យសង្គ្រាមនោះទេគឺឆ្នាំ1972ដែលគាត់បានកើតនៅក្នុងខេត្តសៀមរាបហើយក៏ក្មេងដែលធ្លាប់រៀននៅក្រោមផ្ទះគេដែលជាកាមួយធ្វើឲ្យប្រជាជនយើងទូទៅបានដឹងហើយថានៅក្នុងសម័យកាល សង្គ្រាមគឺម្នាក់ៗសុទ្ធតែមានជីវភាពមន្តធូធានោះទេគឺថាស្ទើរតែដូចដូចគ្នាហើយលោកក៏ផ្ដាំចេញអំពីមនុស្សដែលស្ថិតនៅក្នុងជីវភាពទុនខ្សោយដូចជាប្រជាជនដទៃទៀតឥឡូវនេះយើងមកមើលអំពីជីវិតពិតរបស់លោកគូចម្រើនវិញតតើលោកមានស្រុកកំណើតមកពីណាលោកគូចម្រើនបានកើតនៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ1972 នៅភូមិតាពណ៌លើឃុំពងរក្រោមស្រុកជីក្រែងខេត្តសៀមរាបឯណោះនោះទេក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979លោកគួចចម្រើនដែលឋិតនៅក្នុងវ័យកុមារនៅឡើយបានចូលរៀនធ្នាក់ដំបូងក្រោមផ្ទះមួយនៅក្នុងភូមិត្រាចថ្មីឃុំកំពង់ក្តីស្រុកជីក្រែងខេត្តសៀមរាបលុះចូលដល់ថ្នាក់ទី2បានទៅរៀននៅសាលាគំរូកំពង់ក្តី បន្ទាប់មកបានបន្តសិក្សារហូតដល់ចប់ចំណេះដឹងទូទៅនៅសាលា10មករាខេត្តសៀមរាបនៅថ្ងៃទី18ខែមិថុនាឆ្នាំ1989នៅក្នុងឆ្នាំ1990លោកបានចូលរៀននៅមហាវិទ្យាល័យបច្ចេកទេសកងទ័ពប្រទេសវៀតណាមក្រោយមកនៅថ្ងៃទី28ខែមីនាឆ្នាំ1993បានសិក្សា បន្តនៅมหาวิทยาลัยนิติศาสตร์និងวิชาศาสตร์เศรษฐกิจដោយទទួលបានในปริญญาบัตรวิชาศาสตร์เศรษฐกิจនៅក្នុងឆ្នាំ1997នៅថ្ងៃទី1ខែตุลาคมឆ្នាំ2004បានចូលศึกษาในสกลวิทยาลัยนิติศาสตร์និងวิชาศาสตร์เศรษฐกิจទទួលปริญญาบัตรจนคบหูรัฐบาลสาธารณะនៅថ្ងៃទី1ខែเมษายน ខែ4ឆ្នាំ2007លោកគួយចម្រើនអាចប្រើប្រាស់បាននៅភាសាអង់គ្លេសភាសាវៀតណាមក្រៅអំពីការសិក្សានៅមហាវិទ្យាល័យនិងសកលវិទ្យាល័យលោកក៏បានទទួលការបណ្ដុះបណ្ដាលនៅវគ្គសិក្សាខ្លីៗកម្រិតវិជ្ជាបណ្ឌិតពីអង្គការចៃការនៅលើការគ្រប់គ្រងរដ្ឋបាលមុលឋាននៅប្រទេសជប៉ុនឆ្នាំ2000 ពីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសម្ណងឬផ្នែកច្បាប់ភូមិបាលពីវិជាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពនៅលើផ្នែកវឹកវើទំនាក់ទំនងអន្តរជាតិពីវិជាស្ថានកម្ពុជាតាមបីសិទ្ធិមនុស្សឬការងាររដ្ឋបាលសម្រាប់ ಮಂತ್ರಿ ខេតក្រុងពី University of San Francisco នៅលើច្បាប់បោះឆ្នោត ពីវិជាស្ថានកម្ពុជាដើម្បីសិទ្ធិមនុស្សឬផ្នែកអភិបាលកិច្ចល្អនិងទទួលនៃវិញ្ញាបនបត្រពីសាលាក្រុងភ្នំពេញឬការងាររដ្ឋបាលលោកគួរចម្រើនបានរៀបរាប់ថាខ្ញុំបានចូលបម្រើការងារជីកកងទ័ពនៅខេត្តសៀមរាបនៅថ្ងៃទី28ខែមិถุนាឆ្នាំ1989ពេលធ្វើជាជីកកងទ័ពនៅខេត្តសៀមរាប មានទូនាទីជាប្រធានខនៅក្នុងការិយាល័យគំណៃយុធាខេតនៅថ្ងៃទី15ខែកញ្ញាឆ្នាំ1989ត្រូវបានអង្គភិបាលបញ្ជូនទៅរៀននៅសាលាវប្បធម៌កងទ័ពស្វាយរលំខេតកណ្ដាលនៅថ្ងៃទី4ខែកញ្ញាឆ្នាំ1990ដល់ថ្ងៃទី28មីនាឆ្នាំ1991មានទូនាទីជាប្រធានខនៅសាលាវប្បធម៌កងទ័ព លោកបានតរថាដោយសារតែខ្ញុំមានសញ្ញាបត្របញ្ចប់ការសិក្សាចំណេះដឹងទូទៅក្រសួងការបរទេសបានជ្រើសរើសយករូបខ្ញុំឲ្យទៅសិក្សានៅมหาวิทยาลัยបច្ចេកទេសកងទ័ពនៅប្រទេសវៀតណាមរយៈពេល1ឆ្នាំគឺនៅក្នុងឆ្នាំ1990និងបន្ទាប់ពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសរួចមកកងទ័ពដែលបានបញ្ជូនទៅរៀននៅបរទេសទាំងអស់ ត្រូវបានក្រសួងកាពារជាតិហៅឲ្យត្រឡប់ចូលមកស្រុកវិញនៅក្នុងឆ្នាំ1991លោកប្រាប់ថាពេលត្រឡប់ចូលស្រុកវិញលោកបានចូលទៅនៅអង្គភិបង70 DN នឹងបានស្នាក់នៅបណ្ដោះអាសន្នមួយរយៈពេលខ្លីនៅសាលាយោធារិស្សីកែវដែលបានបន្តទៅរៀននៅក្នុងកងពលលេខ7នៅឧត្តម រដ្ឋដល់ថ្ងៃទី28ខែមីនាឆ្នាំ1993ក្រសួងការពារជាតិបានស្នើទៅក្រសួងអប់រំឲ្យជួយបើកសាលាម្ដងម្ដាលនីយទ ਿਹ ានដែលរៀនមិនទាន់បានចប់មកពីបរទេសឲ្យបានរៀនបន្តដល់ចប់ប៉ុន្តែដោយសារតែប្រទេសកម្ពុជានៅពេលនោះមិនទាន់មានសាលាបច្ចេកទេសកងតួបទៅឡើយលោកក៏ត្រូវបានផ្ទេទៅរៀននៅសាលាសេដ្ឋកិច្ច ដល់ចប់ហើយកទីក្របខណ្ឌចេញពីក្រសួងការពាជាតិទៅក្រសួងមហាផ្ទៃនឹងមកបំរើការងារនៅសាលាក្រុងភ្នំពេញនៅក្នុងពេលបំរើការងារនៅរាជធានីភ្នំពេញនៅក្នុងឆ្នាំ1998ដល់ថ្ងៃទី13ខែកក្កដាឆ្នាំ1999លោកគួចម្រើនជាបុគ្គលិកចាត់តាំងសាលាខណ្ឌចំការម ौन រាជធានីភ្នំពេញថ្ងៃទី13ខែកក្កដាឆ្នាំ1999ដល់ថ្ងៃទី23ខែកក្កដាឆ្នាំ2004ជាអភិបាលរងខណ្ឌចំការមੌនពីថ្ងៃទី23ខែកក្កដាឆ្នាំ2004ដល់ថ្ងៃទី16ខែឧសភាឆ្នាំ2014ជាអភិបាលខណ្ឌមានជ័យពីថ្ងៃទី16ខែឧសភាឆ្នាំ2014ដល់ថ្ងៃទី6ខែធ្នូឆ្នាំ2016 ជាអភិបាលខណ្ឌដូនពេញពីថ្ងៃទី1ខែធ្នូឆ្នាំ2016ដល់ថ្ងៃទី16ខែមិถุนាឆ្នាំ2017ជាអគ្គនាយករងរដ្ឋបាលក្រសួងហាផ្ទៃហើយនឹងជាបន្តបន្តគឺជាអភិបាលនៃខេត្តកំពង់ចាមអភិបាលនៅខេត្តព្រះសីហនុនិងរហូតមកដល់បច្ចុប្បន្នគឺជាអភិបាលនៅខេត្តកណ្ដាលលោកគួយចម្រើនមានភរិយាឈ្មោះអ៊ូធីតាពៅ កើតនៅថ្ងៃទី24ខែមេសាឆ្នាំ1984មានមុខរបរជាមេទ្វីបលោកមានកូនប្រុស3នាក់ឈ្មោះគួយចម្រើនរតគួយចម្រើនជាតិនិងគួយចម្រើនភុបអ្នកទាំង3កំពុងតែសិក្សាលោកគួយចម្រើនមានឪពុកបង្កើតឈ្មោះគួយណាំហេងដែលបានទទួលមរណកាលក្នុងរបបប៉ុលពត មានម្ដាយបង្កើតឈ្មោះសុកឈៀងនៅក្នុងខែទី1ខែមករាឆ្នាំ1944នៅភូមិថណោតឃុំកំពង់ចិនស្រុកស្ទូងខេត្តកំពង់ធំលោកគួយចម្រើនគឺជាកូនទី4នៃបងប្អូនទាំង5នាក់នៅទីដែលសូតាហេតុអីបានជីអ្នកខ្លះហៅឈ្មោះលោកគួយចម្រើនថា P5 លោកគួយចម្រើនបានដំណើរថាក្រោយការបោះឆ្នោតឆ្នាំ1993 រៀបចំឡើងដោយអន្តៈនៅព្រំពេញមានយុវជនយុវជនជាច្រើនក្រុមបានបម្រើឲ្យគណៈបកនយោបាយផ្សេងៗគ្នាដោយមើលឃើញការតតួលខុសត្រូវខ្ពស់ខាងនយោបាយរបស់សម្ដេចហ៊ុនសែនសហនាយករដ្ឋមន្ត្រីនៅពេលនោះលោករួមជាមួយនិងមានដឹកនាំនិស្សិតនៅតាមមត្តាគ្រឹះស្ថានឧត្តមសិក្សាណានាបានសម្្រាច់ចូលរួមនៅក្នុងក្រមយុវជនបកប្រជាជនកម្ពុជាបន្ទាប់ពីប្រមូលមីក្រុមនិស្សិត នៅតាមមហាវ like, ិទ្យាល like, ័យនិងសកលវិទ្យាល័យនានាមកចងក្រងជាក្រុម right. នៅក្នុងឆ្នាំ1995តែការនោះសម្ត <etencano> េចតេជោនាយករដ្ឋមន្ត្រ yeah. no. right. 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 no. right. no. ីបានអនុញ right. ្ញាតឲ្យក្រុមនេះិទ្ធិដែលមានគ្នាចំនួន22អ្នកចូលរួមសំដែងសម្ណារនៅភូមិមកឫស្សីវិមានឯករាជ្យទៅពីនោះសម្តេចបានប្រសិទ្ធនាមក្រុមនិសិទ្ធនេះថាជាក្រុម22សម្តេចបានប្រគល់ក្រុមនេះ ឲ្យទៅគណៈបកប្រាជ្ញជនកម្ពុជារាជធានីភ្នំពេញដែលមានលោកជាសផារាអភិបាលរងទី1នៃរាជធានីភ្នំពេញជាអ្នកដឹកនាំនិងគ្រប់គ្រងលោកបានបញ្ថែមថាគណៈបកប្រាជ្ញជនក្រុងភ្នំពេញកាលនោះមានច្រើនក្រុមធ្វើការងារផ្សេងៗគ្នាហើយដើម្បីងាយស្រួលធ្វើការតំណែងគ្នាតាមវិស័យតតងក្រុម22ក៏បានដាក់រាសនាមឲ្យគ្រប់គ្នាដោយ អសរពេគឺចាប់ពីពេ1ឡើងដោយលោកមានហាសនៀមថាពេ5ហើយលោកខួងស្រេងគឺពេ7រหัสនៀមនេះបានប្រើប្រាស់រហូតដល់សពថ្ងៃតែពជាពរដ្ឋមិនទាន់ស្គាល់ឈ្មោះនេះនោះទេគឺមានតែម न्त्री អញ្ញាធមូលដ្ឋាននិងម न्त्री កងកម្លាំងផ្ដាប់អាវុធបំណោះដែលបានស្គាល់នៅរหัสនៀមនេះច្បាស់នេះគឺជាប្រវត្តិ របស់លោកអឺគូជម្រើនដែលយើងបច្ចុប្បន្ននេះកំពុងតែកាន់ការដឹកនាំជាឪពុកម្ដាយខេត្តកណ្ដាលហើយបើសិនជាបងប្អូនអ្នកខេត្តកណ្ដាលយើងមិនស្គាល់គឺប្រវត្តិរបស់លោកគឺជាមនុស្សដែលជាអ្នកខេត្តសៀមរាបហើយលោកកើតនៅក្នុងឆ្នាំ1972 គឺនៅក្នុងភូមិតពွာលើឃុំពងរក្រោមស្រុកជីក្រែងខេត្តសិមរាបហើយលោកកាប៉តទៅគឺជាមនុស្សដែលប្រឹងប្រែងការសិក្សាហើយក៏មានការផ្លាស់ប្ដូរជាបន្តបទទៅលើការងារជាហុសហែរហូតមកដល់ចុងក្រោយនេះបានឡើងទៅជាអភិបាលខេត្តហើយការអភិបាលខេត្តនេះមានដល់ទៅ 3ខែតជាបន្តបន្តតទៅហើយហើយស្នាដៃរបស់លោកនេះគឺធ្វើឲ្យគេមានការទទួលស្គាល់ថាសកម្មភាពដឹកនាំល្អបង្គួរដែលធ្វើឲ្យលោកមិនត្រូវបានគេផ្លាស់បដូរចេញពីអភិបាលខេត្តនៅឡើយនោះទេហើយនេះគឺជាអ្វីដែលប្រជាជនកម្ពុជាយើងគូតែដឹងអំពីប្រវត្តិនៃធនៈដឹកនាំរបស់ខ្លួនមួយមួយហើយ រឿងរ៉ាវទាំងអស់នេះយើងមើលថាតើប្រវត្តិរបស់គាត់ដែលមកកាន់មកដឹកនាំនេះគឺគាត់មានសណ្ឋ័យរបស់គាត់គួសសម្ដេចបាទសូមអគុណ